ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកលេងនៅ resort តាដាហើយនៅ resort តាដានេះគឺមានទឹកជ្រោះយ៉ាងធំខ្លាំងមែនទែនតែដោយសារអីឥឡូវគឺចំថ្ងៃពេលចូលឆ្នាំខ្ញុំមកចំរដូវប្រាំងអញ្ចឹងវាអត់សូវមានទឹកធ្លាក់ហ្មងទេដោយសារវាចំរដូវប្រាំងហើយបើវាអត់សូវមានទឹកលេងអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅមើលសត្វបានគឺសត្វមានច្រើនដែរចឹងណាតែខ្ញុំបានថតបានតាសត្វអណ្ដើកហើយនិងសត្វមាន់ណាដោយសារអីអឺសត្វជាច្រើនគឺវានៅក្លាក់ខ្លោងទ្វារខាងមុខចឹងទៅវារៀងពិបាកនេះតិចហើយនៅទ្វារខាងមុខហ្នឹងគឺមានអូទ្រីសខ្លាអីហ្នឹងហើយឥឡូវហ្នឹងខ្ញុំចង់មកណែនាំបងប្អូនខ្ញុំដែលខ្ញុំណែនាំបានតែ3នាក់ទេដោយសារអីមួយអ្នកនេះគាត់ទៅថតរូបអស់ហើយអញ្ចឹងខ្ញុំថតបានតែ3នាក់ហ្នឹងទេអ្នកទាំងអស់គ្នាចាំមើលបងនេះចែខ្ញុំគាត់ឈ្មោះចែសាហើយទៀតចែខ្ញុំអឺគាត់ឈ្មោះចែលីងគឺគាត់រៀងខ្មាស់អៀនបន្តិចហើយហើយនេះបងខ្ញុំគឺគាត់ឈ្មោះឌុងឡារ៉ាវិតគឺគាត់តែងតែលេងជាមួយខ្ញុំជារៀងរាល់ថ្ងៃពួកយើងលេងជាមួយគ្នាជារៀងរាល់ថ្ងៃហើយខ្ញុំក៏បានណែនាំអំពីអណ្ដើកដុំដីដែលខ្ញុំបាននិយាយប្រាប់មិញហ្នឹងគឺអណ្ដើកមិនមែនដុំដីទេគឺដីដុំអណ្ដើកហ្នឹងគឺវាយឺតហ្មងអញ្ចឹងអ្នកទាំងអស់គ្នាឆ្ងល់ថាវាកំពុងទៅណាគឺវាកំពុងតែទៅរកគ្នាវានៅឯមួយចំណែកទៀតហើយមើលខ្ញុំមើលទៅគឺវាវាយឺតខ្លាំងមែនតែនចឹងទៅខ្ញុំអត់សូវបានថតបានយូរហ្មងទេដោយសារវីដេអូហ្នឹងវារៀងខ្លីដែរអញ្ចឹងអណ្ដើកហ្នឹងវាយឺតពេកវាខ្ញុំបាក់ថតណាហើយអណ្ដើកហ្នឹងគឺវារស់នៅជាមួយមាន់គឺគេដាក់លាយជាមួយមាន់ណាអណ្ដើកដីដុំណាហើយអ្នកទាំងអស់គ្នាច្បាស់ជាឃើញមាន់នេះមាន់គឺវាយឺតចឹងទៅវាពិបាកនោះអ្នកទាំងអស់គ្នាឆ្ងល់ពងនោះពងអីអាហ្នឹងខ្ញុំឆ្ងល់ដែរឃើញវាធំធំអញ្ចឹងស្មានតែពងមាន់ពងអីហ្នឹងចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេសូមជម្រាបលា។